ແລະជម្រាបសួរបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាហើយថ្ងៃនេះខ្ញុំបាទសាវ៉ាហើយមីស្ទ័រមានឡើងចុងពិលបាទហើយហើយមីស្ទ័រខ្លាក៏មិនទាន់ឃើញមកហើយមីស្ទ័រស៊ីមិញហ្នឹងក៏មិនដែលឃើញមកដែរឥឡូវថតតែឯងតែឯងហ្នឹងហ្នឹងហើយថ្ងៃនេះគឺខាង Dr. 3 នឹងណែនាំបងប្អូនឲ្យស្គាល់ថ្នាំមួយប្រភេទគឺថ្នាំសបូនស្រុតណាគឺថ្នាំសបូនស្រុតហើយក្នុងមួយគុណនេះឬក៏មួយសុំនេះគឺមានតែពីរធៀបផ្សំទេណាគឺស្រួលរ៉ូមែនទែនទីមួយហ្នឹងគឺអាចអាភៀនសង្ឃឹមថាបងប្អូនស្គាល់ដើមអាភៀនណាហើយបើសិនបើមិនទាន់ស្គាល់នៅក្នុងវីដេអូក្រោយខ្ញុំនឹងធ្វើវីដេអូទាក់ទងជាមួយនឹងដើមអាភៀនឲ្យបងប្អូនឃើញណា ឲ្យបងប្អូនស្គាល់ហើយដើមអាភៀននេះក៏វាពិបាករកដែរបើសិនបើបងប្អូនអត់ស្គាល់ប៉ុន្តែដើមអាភៀននេះភាគច្រើនគឺដោះនៅតំបន់តាជាជាពិសេសហ្នឹងគឺនៅភ្នំបូកគោយើងហ្នឹងគឺមានហើយខាងភ្នំបូកគោទី2ហ្នឹងគឺស្មៅមុខឈ្នៀងណាតែពីមុខហ្នឹងទេណាហើយមុខឈ្នៀងហ្នឹងគឺបងប្អូនស្គាល់ច្រើនហើយណាគឺលក្ខណៈវល្លិ លក្ខណៈស្មៅមុខឈ្នៀងហ្នឹងវល្លិណឹងហើយពីរប្រភេទនៃថ្នាំនេះគឺជាថ្នាំដើម្បីព្យាបាលរោគស្បូនស្រុតណាហើយហ្នឹងហើយវិធីប្រើរបស់វាហ្នឹងគឺហ្នឹងឯងសូមណែនាំបន្តិចទៀតណាថ្នាំនេះគឺព្យាបាលស្បូនស្រុតស្បូនលូនស្បូនលាន់ទាស់រីងរៃ ក្អកធ្លាក់ឈាមនិងទាស់ទុំទាស់ទុំហ្នឹងទាស់ហ្មេចបាទគាត់ទុំយើងមិនទាន់បានអីទៅរួមទៅនេអូអាហ្នឹងគេហៅទាស់ទុំណាហ្នឹងឯងទាស់ទុំហ្នឹងគឺមានន័យថាការទាស់ដំណេកណានៅពេលដែលយើងកូនខ្ចីត្រូវពេទ្យឈ្មោះឬក៏ពេទ្យ វិជ្ជាសាស្ត្រយើងនឹងហាមរួមដំណេករយៈពេល3ខែអញ្ចឹងទៅទម្រាំតែប្រពន្ធទៅសាយខ្ចីតែបើសិនបើយើងនឹងរួមដំណេកជាមួយនឹងភរិយាទៅបណ្ដាលឲ្យទៅជាទាស់ណាហើយដែលគេហៅថាទាស់ទុំហើយយើងហៅធម្មតាគឺទាស់ដំណេកទាស់ដំណេកអញ្ចឹងទៅណាហ្នឹងហើយហើយថ្នាំមួយសុំឬក៏មួយគុណនេះហ្នឹងគឺត្រូវជាមួយនឹងជំងឺច្រើនដោយបានរៀបរាប់មិញហ្នឹង មានទាំងស្បូនស្រុតស្បូនលូនស្បូនលាន់ទាស់រីងរៃក្អកធ្លាក់ឈាមនិងទាស់ទុំហើយជាថ្នាំដែលពូកែស័ក្តិសិទ្ធិណាស់ហើយថ្នាំនេះផងដែរគឺវិធីប្រើគឺយើងស្ងោរផឹកទេណាយើងមិនមែនបុកយកទៅលាបឬក៏ឆ្ពងអីទេគឺជាថ្នាំប្រភេទស្ងោរណាអញ្ចឹងហើយសូមបងប្អូនពិគ្រោះ នឹងពិនិត្យជាមួយនឹងវេជ្ជបណ្ឌិតឬក៏គ្រូពេទ្យឲ្យអស់លទ្ធភាពជាមុនសិនមុននឹងងាកមកប្រើថ្នាំបុរាណខ្មែរយើងក៏បានណាប៉ុន្តែបើសិនបើបងប្អូននៅឆ្ងាយពីមណ្ឌលសុខភាពឬក៏មន្ទីរពេទ្យបងប្អូនអាចសាកប្រើថ្នាំនឹងទៅព្រោះអីថ្នាំនឹងពូកែស័ក្តិសិទ្ធិណាប្រសិនបើមិនពូកែទេគឺដូនតាយើងគឺមិនសរសេរទុកនៅក្នុងក្បួននៅក្នុងក្រាំងដើម្បីឲ្យកូនចៅជំនាន់ក្រោយនឹងយកមកប្រើប្រាស់ទេណា នឹងហើយមុខឈ្នៀងគឺងាយស្រួលរកទេតែអ្វីដែលពិបាកហ្នឹងគឺអាចអាភៀនប្រសិនបើបងប្អូនមិនស្គាល់ដើមអាភៀនទេគឺពិបាករកហើយវីដេអូបន្ទាប់ខ្ញុំនឹងធ្វើវីដេអូទាក់ទងជាមួយនឹងដើមអាភៀនហើយអ្នកទាំងអស់គ្នានឹងអាចមើលថាតើវាមានលក្ខណៈយ៉ាងម៉េចហើយទៅរកតាមនឹងទៅណាហ្នឹងហើយអរគុណច្រើនចំពោះបងប្អូនដែលតែងតែគាំទ្រនៅក្នុង Channel Dr. 3 ហើយតែងតែទស្សនាវីដេអូយើងខ្ញុំពីមួយទៅមួយហើយណាហើយសូមជួយចុច Subscribe ហើយនឹងចុចលើពាក្យកណ្ដឹងមួយមកហើយនឹងទទួលបានវីដេអូក្រោយៗទៀតណាវីដេអូថ្មីៗហ្នឹងអរគុណជម្រាបលា